ប្រពីលកបោន3អញ្ចឹងយើងទៅសេកបោន3តគ្នាមកឡាមីនបង្គំនៃទីអានហាសអានហា2បាទចុងក្រោយគឺយើងថែមអ៊ីត្រូសែនអញ្ចឹងកបោននេះនៅសល់អ៊ីត្រូសែន3កបោននេះចងសងខាងអស់2អញ្ចឹងនៅសល់អ៊ីត្រូសែន2កបោននេះដូចគ្នាចងអស់2អញ្ចឹងនៅសល់អ៊ីត្រូសែន2បាទអញ្ចឹងយើងបានរូបមន្តប្រពីលឡាមីនឥឡូវយើងមើលទី2ទី2គឺ2មេទីលបុយទីលឡាមីនបាទអញ្ចឹងយើងទៅសេះ2កបោនខ្សែមេមុនបុយទីលអញ្ចឹងបុយទីលគឺកបោនតគ្នាចំនួន4ដងតើមកយើងដាក់បង្គំនីតិឡាមីនយើងគឺអានហាអានហា2បាទអញ្ចឹងវាមាន2មេទីលបានន័យថាខ្នែងនៅទីតាំងលេខ2អញ្ចឹងយើងរាប់ពីបង្គំនីតិមក1 2អញ្ចឹងខ្នែងយើងគឺនៅកន្លែងនេះមេទីលគឺសេះហា3ចុងក្រោយគឺយើងថែមអ៊ីត្រូសែនមកអញ្ចឹងយើងបានសេះ3អានេះចង់អស់2អញ្ចឹងនៅសល់ហាស់2 1 2 3អញ្ចឹងនៅសល់អ៊ីត្រូសែន11ទេអានេះ1 2អញ្ចឹងនៅសល់អ៊ីត្រូសែន2បាទអញ្ចឹងសម្រាប់ទី3ទូបងប្អូនបងប្អូនគ្នាធ្វើជាកិច្ចការផ្ទះអញ្ចឹងវីដេអូរបស់លោកគ្រូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងបាទសូមអរគុណ